សួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបើសិនជាបងប្អូននេះចង់រៀន YouTube អាចចូលមកកាន់ Channel សមាគមគ្នាហើយកុំភ្លេចចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធ YouTube ហើយបើសិនជាបងប្អូននេះចង់រៀនមេរៀនតាមលំដាប់លំដោយបងប្អូនអាចចូលមកកាន់ Playlist របស់ Channel សមាគមកម្ពុជាដែលរៀបចំលក្ខណៈជា Playlist ឲ្យបងប្អូននេះងាយស្រួលមានកម្រិតភាគ1ភាគ2ភាគ3ភាគ4ភាគ5រហូតដល់ភាគ8បងប្អូននេះរៀនតាមលំដាប់បងប្អូននឹងចេះឲ្យពាក់ព័ន្ធនឹង YouTube បាទអរគុណច្រើនអញ្ចឹងមេរៀននេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការស្នើសុំ PIN code សួរថាតើពេលណាយើងស្នើ PIN code បាទជាទូទៅនៅពេលដែលបងប្អូនគ្រប់គោលការណ៍បើក Monetize ហើយតែងតែសួរថាធ្វើម៉េចដកលុយបានទូទៅបើសិនជាដកលុយបានលុះត្រាតែយើងមាន PIN code មាន bank ធនាគារនិងដាក់ពន្ធហើយពេលណាស្នើ PIN បាទឥឡូវយើងងាកទៅកាន់ Channel បងប្អូនអរគ្នាវិញឥឡូវយើងចូលមកកាន់ YouTube Studio ដើម្បីមើលថាតើ Channel យើង approve នៅពេលណាបាទឥឡូវយើងជាក់ស្ដែង Channel នេះគឺ approve បានច្រើនខែហើយបាទខែ6 7 8 9អញ្ចឹងទៅបាទឥឡូវយើងចុចមកបងប្អូននឹងឃើញពាក់ព័ន្ធនឹងការ approve ខែដំបូងបាទគឺយូរដែរហើយបងប្អូននេះតាំងពី November បាទអញ្ចឹងមានថា Channel នេះលើសអាយុនៃការស្នើ PIN បាទបើច្បាប់របស់វាគឺ$10យើងអាចស្នើ PIN បានហើយប៉ុន្តែវាផ្ដោតទៅលើអាយុនៃការ approve ដែរបើសិនជា approve លើស6ខែមានថាវាលើសការកំណត់នៃការស្នើ PIN នេះអញ្ចឹងក៏ដល់ពេល3ខែ6ខែវានឹងឲ្យយើងស្នើ PIN ទោះបីជាយើងមិនបាន$10ក៏ដោយព្រោះកាលណា6ខែផុតវានឹងឲ្យយើងគេមានថា YouTube គេនឹងផ្អាកពាណិជ្ជកម្មបើសិនជាលើស6ខែប៉ុន្តែលក្ខខណ្ឌមួយបើសិនជាយើងគ្រប់$10វាឲ្យស្នើ PIN បើយើងអត់ស្នើទេវានឹងបិទពាណិជ្ជកម្មដូចគ្នាប៉ុន្តែងាកមកខាន់ Channel នេះគឺវាលើសហើយបាទលើស3ខែលើស6ខែហើយយើងរកអត់បាន$10ទេរហូតដល់ខែចុងក្រោយយើងបូកសរុបទៅគឺនៅក្នុង Channel យើងអាចសរុបនៅកន្លែងនេះយើងដាក់កន្លែងនេះមកវាថា lifetime នៅពេលដែលយើងចុច lifetime ទៅវានឹងបង្ហាញទឹកលុយសរុបយើងបានទទួលបាន$11.37ជាលុយសរុបនៅក្នុង Channel ទាំងមូលរាប់តាំងពីថ្ងៃដែលយើងបើក Monetize បាទតាំងពីថ្ងៃទី8ខែ9ឆ្នាំ2022បាទចិត្តមួយឆ្នាំបាទមានថាលើសមួយឆ្នាំហើយបាទមួយឆ្នាំបាន$10អរគុណច្រើនបាទអត់សោយទេបាទប៉ុន្តែវាអាស្រ័យទៅលើការខំប្រឹងប្រែងនិងគេហៅថា content បងប្អូនអរគ្នាដែរបាទអញ្ចឹងកុំយល់ច្រឡំថាឮគេថា YouTube បានលុយច្រើនបាទតាមពិតវាផ្ដោតទៅលើសមត្ថភាពនិងដងនៃធម្មជាតិបងប្អូននេះតើចូលចិត្តអត់នៅការផលិតវីដេអូហ្នឹងអញ្ចឹងរកលុយ YouTube គឺពឹងទៅលើវីដេអូទាំងស្រុងបាទ original វីដេអូយើងអត់ copy កាប់ដាវទេខ្ញុំអត់និយាយទេគឺពឹងទៅលើ original អញ្ចឹងគឺបងប្អូនឃើញខែខ្លះ1រៀល2រៀលអញ្ចឹងទៅបងប្អូននេះបាទអញ្ចឹងសរុបមកគឺឥឡូវនេះគឺ Channel នេះវាគ្រប់គោលការណ៍ដែលយើងស្នើ PIN ហើយគឺលើស$10ហើយបើសិនជាបងប្អូននេះមិនបានស្នើ PIN ទេ YouTube នឹងធ្វើការផ្អាកពាណិជ្ជកម្មប៉ុន្តែវាមិនមែនដកពាណិជ្ជកម្មអញ្ចឹងទេវាគ្រាន់តែផ្អាកបាទនេះបងប្អូនឃើញអត់មាន$ពណ៌បៃតងឃើញទេគឺផ្អាកអញ្ចឹងយើងងាកមកកាន់កន្លែង earn នេះបាទនៅកន្លែង earn នេះវានឹងចេញកន្លែងមួយគេហៅថា error absent to step កន្លែងនេះមានថា Channel យើងមិនទាន់ខូចឬក៏ absent យើងមិនទាន់ខូចទេវាគ្រាន់តែយើងត្រូវតែ fix វាមានថា fix ហ្នឹងវាដល់ពេលដែលយើងស្នើសុំ PIN code បើអត់មាន PIN ទេមានថា Channel របស់នេះនឹងធ្វើការផ្អាកអញ្ចឹងកន្លែងនេះអត់ខូចទេ Channel យើងមិនមែនមានបញ្ហាទេបាទដោយសារ step ទី3នេះវាដានមានថា Channel យើងរកលុយធម្មតាប៉ុន្តែគ្រាន់តែគ្មាន absent ព្រោះពាណិជ្ជកម្មបានមកពី absent បើអត់ absent គ្មានពាណិជ្ជកម្មលោតនៅលើ YouTube យើងទេបងប្អូនខ្លះគាត់ទៅដូរ absent ទិញ absent នៅបដូរតែធៀបពិតយើងមិនមែនទេគឺយើងធ្វើទៅកាន់ absent យើងដើម្បីធ្វើការស្នើសុំ PIN ពេលដាក់ PIN ហើយទើប app យើងធ្វើការភ្ជាប់ដោយចុច Change Associate ភ្ជាប់ជាមួយនឹង absent របស់យើងហ្នឹងទើបវាដំណើរការមកធម្មតាវិញឥឡូវយើងចូលទៅកាន់ Google Absent ដើម្បីធ្វើការស្នើសុំ PIN មុននឹងធ្វើការស្នើសុំ PIN បងប្អូនទាំងអស់គ្នាត្រូវដឹងឲ្យច្បាស់ជាមួយនឹងឈ្មោះនិងអាស័យដ្ឋានរបស់បងប្អូនទាំងអស់គ្នាបាទសួរថាដូរកន្លែងណាបងប្អូនចូលមកកាន់កន្លែង Payment បាទហើយបងប្អូននេះ scroll មកខាងក្រោមបងប្អូននឹងឃើញឈ្មោះបងនេះហើយធ្វើការចុច Manage setting ហើយបងប្អូននេះធ្វើការផ្លាស់ប្ដូរមុននឹងធ្វើការស្នើសុំ PIN code បញ្ជាក់ថាឈ្មោះបងប្អូននេះត្រូវអស់ហើយបាទឈ្មោះត្រូវអាស័យដ្ឋានទីតាំងត្រឹមត្រូវបាទរឿងពន្ធអីអត់បញ្ហាទេយើងដោះស្រាយពេលក្រោយសំខាន់គឺឈ្មោះឲ្យត្រូវជាមួយអត្តសញ្ញាណប័ណ្ណអរគុណឥឡូវបើសិនជាបងប្អូននេះគិតថាឈ្មោះត្រឹមត្រូវហើយអញ្ចឹងកន្លែងនេះពាក់ព័ន្ធនឹងធនាគារយើងអត់ខ្វល់ទេយើងអត់តន់ដាក់ទេហើយពន្ធក៏យើងមិនតន់ធ្វើដែរ
សំខាន់គឺយើងដល់ពេលដែលយើង verify ជាមួយអត្តញ្ញាណប័ណ្ណបាទសូមចុច verify now ដើម្បីធ្វើការស្នើសុំ pin code បាទនៅពេលដែលធ្វើការស្នើសុំ pin code វាឲ្យមាន4ជម្រើសទី1បានបើកបរទី2 passport ទី3អត្តញ្ញាណប័ណ្ណហើយទី4គឺ resident permit ហ្នឹងជាទូទៅយើងអត់សូវប្រើទេអាអ្នកថាមកពីរដ្ឋបាលយើងបងប្អូននេះគឺមកពីអាជ្ញាធរវិញយើងបាទបញ្ជាក់លិខិតបញ្ជាក់អញ្ចឹងយើងជាទូទៅយើងប្រើតែអត្តញ្ញាណប័ណ្ណផ្លូវការរបស់យើងទេបាទឬក៏បងប្អូនមាន passport អាចប្រើ passport បានបើអត់មាន2 3យ៉ាងទេអាចប្រើបានបើកបរបានឥឡូវយើងមានអត្តញ្ញាណប័ណ្ណយើងចុចថា start verification បាទកន្លែងនេះគឺយើងត្រូវដាក់ឈ្មោះរបស់យើងឲ្យត្រូវជាមួយអត្តញ្ញាណប័ណ្ណរបស់យើងបាទអូខេត្រូវប្រកាសថាឈ្មោះរបស់យើងឲ្យត្រូវជាមួយអត្តញ្ញាណប័ណ្ណហាមសរសេរខុសកន្លែងនេះបាទបន្តមកទៀតគឺយើងយក identity របស់យើងគឺយើង select កន្លែងនេះយើងដាក់ថា national identity card មានថាអត្តញ្ញាណប័ណ្ណបងប្អូនអត់ចេះអង់គ្លេសកុំខ្វល់បាទឲ្យចុចតាមខ្ញុំមកបានហើយបាទគេហៅថាអត្តញ្ញាណប័ណ្ណបងប្អូននេះចុចបើសិនជា passport បងប្អូនដឹងទេបង passport តែម្ដងអានេះគឺអត្តញ្ញាណប័ណ្ណបងប្អូនអរគ្នាគ្រាន់តែចុច upload អានេះគេហៅថា front of ID មានថាអត្តញ្ញាណប័ណ្ណខាងមុខបងប្អូនចុច upload ហើយទៅស្វែងរកអត្តញ្ញាណប័ណ្ណបងប្អូននេះខាងមុខបាទថតដោយកាមេរ៉ាមកបងប្អូននេះអត់ចេះកាត់តក៏អត់ខ្វល់ដែរសំខាន់អត្តញ្ញាណប័ណ្ណបងប្អូននេះថតកុំឲ្យដាច់ជ្រុងទាំង4ហើយថតឲ្យច្បាស់កុំឲ្យព្រាកុំឲ្យផ្លាតបាទសមោក៏អត់បានដែរហើយអត្តញ្ញាណប័ណ្ណខូចក៏អត់យកដែរបាទអញ្ចឹងថតឲ្យស្អាតឲ្យច្បាស់ហើយសុំថតនៅពេលថ្ងៃហើយកុំឲ្យមានចំណាំងផ្លាតបាទផ្លាតឡើងពេកវាចាំងទៅវាថាយើងកាត់តបាទបើមានសមោក៏វាថាយើងកាត់តអញ្ចឹងធ្វើម៉េចឲ្យវាសមរម្យល្មមបាទយើងចុច upload ចូលមកបាទអញ្ចឹងខាង Epson គេនឹងធ្វើការ scan អញ្ចឹងពេលដែល scan ទៅវាចេញបែបនេះមានថាអត្តញ្ញាណប័ណ្ណយើងគឺអត់ច្បាស់ទេវា blur អញ្ចឹងបងប្អូននេះធ្វើការថតឡើងវិញម្ដងទៀតបាទឥឡូវអត្តញ្ញាណប័ណ្ណនេះអត់អាច submit បានទេវាចេញមកគឺ blur ហើយអញ្ចឹងគឺយើងអត់អាចទៅមុខទេតែទៅមុខគឺមានតែ error អញ្ចឹងខ្ញុំសុំថយមកវិញបាទខ្ញុំសូមធ្វើការ take ម្ដងទៀតថាថតអត្តញ្ញាណប័ណ្ណសារថ្មីដើម្បីធ្វើការ upload ម្ដងទៀតឥឡូវរងចាំតិចសិនបាទឥឡូវយើងធ្វើការថតអត្តញ្ញាណប័ណ្ណយើងម្ដងទៀតរួចហើយបងប្អូនធ្វើការចុច re-upload ម្ដងទៀតណាបងប្អូនបាទអញ្ចឹងសូមចុច re-upload ដើម្បីជ្រើសរើសអត្តញ្ញាណប័ណ្ណថ្មីបាទសូមជ្រើសរើសអត្តញ្ញាណប័ណ្ណថ្មីហើយចុច open ម្ដងទៀតអញ្ចឹងយើងរងចាំបន្តិចដើម្បីវា scan ម្ដងទៀតបាទឬរងចាំឥឡូវអត្តញ្ញាណប័ណ្ណថ្មីរបស់យើងក៏នៅតែវាថាព្រាលដដែលអញ្ចឹងយើងអាចទៅមុខទៀតទេយើងត្រូវថតម្ដងទៀតដើម្បីធ្វើការ submit ម្ដងទៀតបាទអូខេឥឡូវយើងធ្វើការ submit នៅអត្តញ្ញាណប័ណ្ណថ្មីរួចហើយបងប្អូនគឺវាឡើងទទួលថា blur ហើយបងប្អូនអញ្ចឹងយើងធ្វើការ submit មួយទៀតខាងក្រោយបាទអញ្ចឹងបងប្អូនខ្លះគាត់ពិបាកក្នុងការរកអត់ឃើញអញ្ចឹងបងប្អូនសូមប្រើ control ដកដើម្បីបង្ហាញកន្លែងនេះ upload back ណាបងប្អូនអាស្រ័យទៅលើ screen របស់កុំព្យូទ័របងប្អូនកន្លែងហ្នឹងគឺចុច control ដកនៅលើកុំព្យូទ័រដើម្បីបង្រួម screen បាទអញ្ចឹងបងប្អូនអត់ឃើញកន្លែង nick ឬក៏ upload ID ទេអញ្ចឹងខ្ញុំធ្វើការ upload ជាមួយនឹង ID back មួយទៀតបាទ back នេះក៏ដូចគ្នាដែរបងប្អូនថតឲ្យច្បាស់បើសិនជា blur ក៏វាអត់ទទួលដែរអូខេអញ្ចឹងបងប្អូនចុចសញ្ញា control ដកមួយទៀតដើម្បីបង្ហាញទាំងមូលតែម្ដងបងប្អូនហើយសូមចុចធ្វើការចុច next បាទអូខេកន្លែងនេះយើងគ្រាន់តែចុច select វាមកវាអូតូឲ្យយើងហើយយើងធ្វើការ submit បាទអញ្ចឹងវាធ្វើការត្រួតពិនិត្យម្ដងទៀតជាមួយអត្តញ្ញាណប័ណ្ណរបស់យើងបាទបើសិនជា blur submit ទៅ blur ក៏វាអត់យកដែរទោះបីជាវាទទួល accept ថាវាអត់ blur កន្លែងមិញក៏ដោយអញ្ចឹងវានៅត្រួតពិនិត្យមួយតង់ទៀតអញ្ចឹងយើងត្រៀមនៅក្នុងការរងចាំរបស់វាជាទូទៅគឺរយៈពេល24ម៉ោងយើងដឹងលទ្ធផលឬក៏យ៉ាងលឿនហ្នឹងកន្លះម៉ោង1ម៉ោងអីវាលទ្ធផលចេញហើយអូខេឥឡូវយើងទទួលបានជោគជ័យហើយបងប្អូនគឺ verification successful មានថាយើងទទួលបាន approve ហើយ alright អញ្ចឹង approve ហើយបងប្អូនមិនបាច់រងចាំដល់24ម៉ោងទេគ្រាន់ដាក់ភ្លាម approve plate អញ្ចឹងហេតុអីយើងដឹងថា approve ដោយសារវាចេញ message ថា successful បាទករណីខ្លះ successful នឹងហើយកន្លះម៉ោងក្រោយវាដាក់ថាមិនជោគជ័យក៏មានដែរកន្លែងហ្នឹងវាអញ្ចឹងដែរបងប្អូនណាមានករណីខ្លះអូខេឥឡូវវាថាឈ្មោះរបស់យើង verification ហើយយើងអាចកលេចទៅមើល verification check បានដាក់ថា complete អញ្ចឹងនៅពេលដែលវាចេញ complete បែបនេះមានថាយើងនៅរងចាំ email មួយទៀតគឺគេហៅថា address verification កន្លែងហ្នឹងគឺជា pin code ហើយបងប្អូនមិនមែនជាអាស័យដ្ឋានយើងរស់នៅទេគឺវាឲ្យយើងដាក់ស្នើសុំ pin code បាទយើងដាក់លេខ pin code កន្លែងហ្នឹងបងប្អូនអូខេឥឡូវយើងធ្វើការចុច change associate ជាមួយនឹង
absent របស់យើងអញ្ចឹងយើងនឹងភ្ជាប់ជាមួយ absent យើងឡើងវិញបាទអញ្ចឹងបងប្អូននេះយើងនឹងធ្វើការភ្ជាប់ email យើងឡើងវិញបាទឥឡូវលោកគ្រូជួយចុចលេខ30ចុច yes ហើយចុចលេខ30នៅលើអេក្រង់បាទអញ្ចឹងបន្ទាប់ពីយើងចុច approve ហើយបងប្អូននេះកន្លែងហ្នឹងគេហៅថា security two step បាទអត់មានអាហ្នឹងក៏ទៅរួចដែរអញ្ចឹងបងប្អូនខ្លះក៏ទិញ absent របស់គេមកប្រយ័ត្នប្រយែងណាបងប្អូននេះទិញ absent របស់គេជួនកាលលេខទូរស័ព្ទជួនកាល email របស់គេមិនទាន់យើងគ្រប់គ្រងច្បាស់លាស់នៅពេលដែលទៀមអាហ្នឹងយើងអត់មានក៏យើងធ្វើ add ចេញដែរ channel ហ្នឹងបាទអញ្ចឹងប្រយ័ត្នប្រយែងអ្នកនរគ្នាអញ្ចឹងកន្លែងនេះយើងដាក់ថា yes I have an existing account យើងមាន absent អញ្ចឹងយើងចុច continue ហើយភ្ជាប់ជាមួយ email របស់យើងតែម្ដងអញ្ចឹងវានឹងធ្វើការ link absent ឡើងវិញបាទចុច continue បាទអូខេបាទមានការប្រែប្រួលបន្តិចបាទ redirect to YouTube បាទនេះជាការ update ថ្មីបាទភ្ញាក់ផ្អើលដែរនេះជាការ update ថ្មីបងប្អូននេះបើសិនឃើញអញ្ចឹងគឺជាការ update ថ្មីទេបងប្អូននេះពីមុនអត់ចេញអញ្ចឹងទេបាទឥឡូវវា update បន្តិចបាទខ្ញុំភ្ញាក់មិញដែរបាទ Alright អញ្ចឹងមានថាឥឡូវហ្នឹង channel យើងគឺរួចរាល់ហើយពាក់ព័ន្ធនឹងការស្នើសុំ pin code ប៉ុន្តែយើងត្រូវការរងចាំ pin មកដល់សិនឥឡូវបងប្អូនខ្លះគាត់ស្នើ pin ហើយគាត់សួរថាអានេះគួរតែបើកអត់អា membership ជាមួយ super chat ហ្នឹងអញ្ចឹងពាក់ព័ន្ធនឹងការ earn នេះបងប្អូនគឺកន្លែងនេះគេហៅថា long video active short video active គឺពាណិជ្ជកម្មនៅលើ short នៅលើ long ហើយអា super chat នេះបងប្អូនគ្នាគ្រាន់តែចុច get start មកគឺខ្ញុំឲ្យបើកល្អហើយនេះបើសិនជាបងប្អូន live stream ទៅគេ donate ឲ្យយើងណាបើសិនជាគេយើងអត់មាន fan ក៏ពិបាកដែរអាហ្នឹងគឺ donate ទេគឺការឧបត្ថម្ភតាមរយៈចាយលើ Visa card អញ្ចឹងគ្រាន់តែយើងបើកប៉ុណ្ណឹងមកគឺ super chat sticker chat យើងទទួលបានហើយប៉ុន្តែអាហ្នឹងទទួលបានដោយរយៈការ donate តាម live stream បើអត់ live stream ក៏ទេឲ្យដែរប៉ុន្តែយើងអាចទទួលបានតាមរយៈ post បែប live stream បាទពេលយើង public post ទៅយើងចុចអា premium មួយទៀតទៅអាហ្នឹងមានថា post បែប live streamបើសិនជាបងប្អូនអត់ live ក៏បានដែរបងប្អូនមានវីដេអូ1ម៉ោងបងប្អូនទាំងអស់គ្នា post ទៅចុច premium មកមានថា post ដូច live អញ្ចឹងបើសិនជា fan យើងពេញចិត្តគាត់អាចឧបត្ថម្ភនៅពេលហ្នឹងបានហើយកន្លែងនេះគឺយើងត្រូវរងចាំ pin code បាទaction require ហ្នឹងបងប្អូន complete in absent ហ្នឹងមានថាយើងត្រូវការដាក់ pin code ឥឡូវហ្នឹងយើងគ្រាន់តែដាក់តែញ៉ាំបានស្នើសុំបានទេយើងនៅរងចាំ pin ម្ដងទៀតអញ្ចឹងការស្នើសុំ pin នេះរយៈពេល1ខែនៃការស្នើសុំ pin អញ្ចឹងយើងអាចតាក់ទងទៅប្រៃសណីបន្ទាប់ពី1ខែឬក៏កន្លះខែជាទូទៅ pin មកដល់នៅពាក់កណ្ដាលដើមខែបាទដូចខែឥឡូវយើងស្នើថ្ងៃ26វាអាចមកដល់ពាក់កណ្ដាលខែ12អញ្ចឹងពាក់កណ្ដាលខែ12យើងអាចតាក់ទងទៅប្រៃសណីបានអរគុណអញ្ចឹងលេខប្រៃសណីខ្ញុំនឹងដាក់នៅក្នុងវីដេអូនេះសម្រាប់បងប្អូនគ្នាអរគុណច្រើននៅក្នុង description បងប្អូនអាចចុចមើលបានបាយអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះ